បាទជំរាបសួរខ្ញុំបាទឈ្មោះណប់នុនជាប្រធានក្រុមប្រឹក្សាបាលសហគមន៍កសិកម្មរស័យធម្មគីដែលមានទីតាំងស្ថិតនៅភូមិរស័យឃុំតាម៉ឺនស្រុកថ្មគោលខេត្តបាត់ដំបងសហគមន៍កសិកម្មយើងគឺមានទីស្នាក់ការជាប់នឹងបណ្ដោយផ្លូវជាតិលេខ5បាទសមាជិកមកដល់បច្ចុប្បន្ននេះមានចំនួន349គ្រួសារក្នុងនេះយើងមានស្រី80នាក់សហគមន៍កសិកម្មតសៃសាមគ្គីយើងគឺបានចុះបញ្ជីនិងទទួលស្គាល់ដោយមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបាត់ដំបងក្នុងនោះដែរគឺកំណើតដំបូងនៅថ្ងៃទី14កញ្ញា2017បាទផ្ទះសំណាញ់របស់ខ្ញុំផ្ទាល់មានចំនួន54ផ្ទះសំណាញ់ដំបូងគឺយើងអាចដឹងផ្ទះសំណាញ់មកទេបាទអញ្ចឹងយើងដំបូងនៅក្នុងឆ្នាំ2005 2006ហ្នឹងគឺយើងចាប់ផ្ដើមដាំនៅទីវាលហើយដាំនៅទីវាលហ្នឹងចំណេញខាតចំណេញខាតត្រូវភ្លៀងមករលួយទៅពេលដែលកូនសាបកូនល្មមដាំហើយភ្លៀងមកជ្រុំដីអត់កើតចោលកូនទៅហើយខ្ញុំពិបាកទៅហ្នឹងណាយើងពិបាកមែនទែនហើយជួនកាលដល់ពេលអាកាសធាតុអំណោយផលហើយក្តៅសើមក្តៅសើមកើតជំងឺទៅបង្កសត្វល្អិតទៅអឺវាពាក់ព័ន្ធទៅលើការបម្រើឲ្យបម្រួលអាកាសធាតុយើងដឹងហើយភ្លៀងខ្លាំងបង្កជំងឺក្តៅខ្លាំងហូតហែងបង្កសត្វល្អិតច្រើនអញ្ចឹងហើយដែលធ្វើឲ្យខ្ញុំហ្នឹងគិតថាមានតែផ្ទះសំណាញ់ទេពេលណាក៏យើងចង់ដាំបានដែរក្តៅយើងមានស្បៃទប់ដើម្បីទប់កម្ដៅហើយភ្លៀងយើងមានផ្លាស្ទិក UV អញ្ចឹងវាពិតជាប្រសើរសម្រាប់អ្នកដាំដុះមែនទែនអញ្ចឹងហើយខ្ញុំជ្រើសរើសយកផ្ទះសំណាញ់ជាចម្បងក្នុងការអនុវត្តកសិកម្មរបស់ខ្ញុំបាទបច្ចេកទេសដែលបានមកគឺមានច្រើនទីមួយពាក់ព័ន្ធនឹងមន្ទីរឬក៏ក្រសួងជំនាញអីចឹងទៅបានផ្ដល់ច្រើនបាទមិនមិនមិនមែនចេះនេះដោយឯងឯងទេហើយយើងបូករួមផ្សំច្រើនទៀតមានអង្គការស្ថាប័នជាច្រើនហើយខ្ញុំបានបូកដកគុណចែកបន្ថែមអ្វីដែលជាក់ស្ដែងយើងធ្វើទៅជួបអីយើងដោះស្រាយនឹងបន្តទៅទៀតទៅទៅពួកយើងក្លាយជាសហគមន៍មួយដែលមានជំនាញក្នុងការដោះស្រាយបញ្ហាទៅលើការដាំដុះក្នុងផ្ទះសំណាញ់នឹងដែរប្រព័ន្ធតំណក់ទឹកវាប្រើតិចមានន័យថាការសំចៃបាទដោយសារវាតក់តិចមានន័យថាវាតក់ទៅតែដល់ឫសដំណាំឬគល់ដំណាំដែលជាតម្រូវការរបស់ដំណាំឯងទី1ទី2រាល់ប្រើប្រាស់ធាតុចូលមួយចំនួនអីហ្នឹងគឺយើងដាក់ទៅតាមទឹកនឹងបានដោយអត់ខ្ជិះខ្ជាចំណុចមួយទៀតនោះគឺពេលដែលយើងប្រើទឹកតិចធ្វើឲ្យស្មៅនៅក្នុងផ្ទះសំណាញ់ហ្នឹងមិនងាយនឹងដុះទេជីកំប៉ុស្តវាមានចំណុចពិសេសទី1គឺបើយើងប្រៀបធៀបនឹងសារធាតុគីមីជីគីមីឬក៏យើងហៅថាជីអសរីរាង្គអឺពេលដែលយើងប្រើពីមួយឆ្នាំទៅមួយឆ្នាំមានការកើនឡើងបាទធ្វើឲ្យស្រទាប់ដីធ្វើឲ្យក្របដីរបស់យើងកាន់តែរឹបកាន់តែតឹងណែនប៉ុន្តែជីកំប៉ុស្តពេលដែលយើងកាន់តែប្រើគុណភាពដីកាន់តែខ្ពស់ដីកាន់តែផុសល្អហើយមួយទៀតដំណាំរបស់យើងហ្នឹងគឺលូតលាស់ដោយគ្មានមានន័យថាមិនអាក់ក្នុងការលូតលាស់ទេទី2គឺតម្លៃធូរថ្លៃតម្លៃធូរថ្លៃហើយយើងអាចជួយកសិករនៅក្នុងស្រុករបស់យើងជីគីមីក៏យើងប្រើដែរប៉ុន្តែយើងប្រើនៅក្នុងកម្រិតណាមួយកែសម្រួលតែប៉ុណ្្នឹងបាទអញ្ចឹងអាហ្នឹងយើងប្រើធ្វើម៉េចទៅតាមគោលការណ៍ក្នុងការអនុវត្តកសិកម្មល្អកម្ពុជាដែលយើងហៅកាត់ថា JP ផែនការមាន2ទី1រៀបឲ្យបានទៀងទាត់ទី2គឺរៀបទៅតាមរដូវកាលបើនិយាយពីដំណើរការថែទាំគឺយើងនិយាយអំពីក្របពូជការជ្រើសរើសពូជការរៀបចំដីបាទការគ្រប់គ្រងសត្វល្អិតការពិនិត្យមើលជំងឺបើយើងនិយាយពីអឺសត្វល្អិតដែលកើតឡើងគឺយើងមានវិធីបង្ការបាទយើងចូលមើលយើងពិនិត្យដើមដងនឹងតើស្ពៃនៅវ័យហ្នឹងវាកំពុងតែលូតលាស់ហើយបើសិនជាវាមានសត្វល្អិតនេះក្នុងមួយផ្ទះសំណាញ់ហ្នឹងមានមានតិចតួចបំផុតបើវាបំផ្លាញអស់ប្រហែល1គីឡូហើយបើ1គីឡូយើងគិតថា4000តើយើងគូទៅទិញថ្នាំ10000 20000រៀលមកបាញ់អត់ឡើយហ្នឹងដែលកសិករយើងគឺត្រូវតែដឹងហ្មងព្រោះយើងត្រូវបែងចែកជា2ក្នុងការបដោះកូនដំណាំក្រោម35ថ្ងៃដូចស្ពៃចង្កឹះស្ពៃខៀវស្ពៃទឺស្ពៃកញ្ញាញ់អីចឹងគឺយើងហត់បដោះនៅថាសអីក៏បានដែរយើងរៀបចំប្រព័ន្ធទឹកហើយយើងរោយទៅតាមតំណក់ហ្នឹងក៏បានដែរប៉ុន្តែស្ពៃដែលមានអាយុចាប់ពី65ឡើងទៅ45ឡើងទៅគឺយើងត្រូវតែបណ្ដោះនៅក្នុងថាសដែលមានដីដុតឬក៏សម្លាប់មេរោគឲ្យបានល្អឬក៏ប្រើធាតុចូលណាមួយដែលសមស្របហើយសាបនឹងដោយមានបច្ចេកទេសម៉ត់ចត់បំផុតព្រោះរយៈពេលយូរបញ្ហាវានឹងកើតមានច្រើនបាទអញ្ចឹងយើងធ្វើម៉េចដើម្បីឲ្យកូនមានសុខភាពល្អគឺយើងត្រូវបដោះមានរោងមានធ្នើព្រោះកូននៅតូចងាយនឹងរងគ្រោះដោយសារពពុះសត្វល្អិតនិងជំងឺអញ្ចឹងយើងធ្វើម៉េចឲ្យផុតពីដីយើងបោសសម្អាតយើងបាញ់អាកុលអីទៅឬក៏យើងបាញ់ទឹកខ្មេះខ្យូងកាមទៅដើម្បីសម្លាប់មេរោគមុនហ្នឹងហើយទៅយើងអាចយកមកដាក់នៅលើថាសអញ្ចឹងយើងមានពីរប្រភេទចែកដាច់ពីគ្នាតែម្ដងបាទកាលណាតែយើងធ្វើអីក៏ដោយយើងគិតដល់ថ្លៃដើមចម្បងបងបងមើលខ្ញុំនេះខ្ញុំអត់លើករងទេឃើញទេបាទគ្រាន់តែអត់លើករងនេះមួយចំណេញបាន80000បាទខ្ញុំដាក់ទឹកមួយទៀតចំណេញបាន80000ទៀតដាក់ទឹកឲ្យតិចខ្ញុំដាក់ទឹកតិចហើយតែបាននិយាយថា80000នឹងបានមកពីណាគ្រាន់តែដាក់ទឹកតិចហ្នឹងវាអត់ដុះស្មៅកាលណាអត់ដុះស្មៅអត់មានមនុស្សអត់ទៅចូលដកហើយដកណា1ម៉ោង4000 10ម៉ោង40000ហើយបើដក ត30ម៉ោងអស់ប្រហែលអញ្ចឹងអាកតាតូចតូចនឹងឯងដែលធ្វើឲ្យយើងនឹងចំណេញពីមួយខ្នងរហូតមកដល់50ខ្នងជាងហ្នឹងរឿងហ្នឹងហើយដែលខ្ញុំចង់ឲ្យបងប្អូនយើងចែករំលែកហើយរៀនសូត្រស្ងល់អត់ថាដំណាំនេះគេលើករងដំណាំនេះគេអត់លើករងហេតុអីតាមពិតអាយុដំណាំហ្នឹងវាខុសគ្នាទៅលើករងតែបើដាក់ផ្លេតដកមកវិញហ្នឹងលើកឲ្យហត់អីអឺជិតទៅនៅក្នុងសហគមន៍តែម្ដងចន្លោះ4តោនកន្លះទៅ5តោនសប្តាហ៍ថ្ងៃនេះប៉ុន្តែមិនមែនតែស្ពៃទេគឺយើងបូកទាំងជីស្លឹកវែងផងពួកជីស្លឹកវែងសប្តាហ៍ថ្ងៃនេះដូចចន្លោះ4តោនហើយដែលចេញណាបាទទៅរាជធានីភ្នំពេញមួយចំនួនតូចដែរហើយមានផ្សារទីរួមខេត្តបាត់ដំបងបន្ទាយមានជ័យសៀមរាបបាទពីមុនដឹកទៅតែឥឡូវនេះគឺគេមកយកដល់កន្លែងតែម្ដងបាទក្នុងមួយថ្ងៃយើងលក់2វគ្គលក់នៅម៉ោង9កន្លះហ្នឹងគឺប្រហែលជាចន្លោះ2តោន3តោនបាត់ហើយហើយម៉ោង5បានបន្តទៀតអញ្ចឹងការលក់បន្លែហ្នឹងមាន2បាទយើងមានឡានត្រជាក់2គ្រឿងហើយឡានសាំយ៉ុងសម្រាប់ដឹកតាមមូលដ្ឋានហើយនឹងឡាន Nissan 2នោះគឺសម្រាប់ផ្លាស់ប្ដូរតំបន់ដែលពិបាកដឹកជូនបាទអឺតាមពិតយើងទីផ្សារបើសិនជាយើងមានទៀងទាត់ហើយយើងមានផ្ទះសំណាញ់ច្រើនអត់ជាបញ្ហាទេព្រោះអ្នកណាក៏ដឹងហើយថាអ្នករកគឺចង់រកឲ្យជាប់ហើយអ្នកដែលទិញតពីយើងទៅហ្នឹងគាត់ចង់យកទៅទិញលក់ឲ្យមួយគាត់ជាប់ដូចគ្នាអ្នកដែលបន្តទៅដល់មូលដ្ឋានហ្មងទៅដល់លើរៀនហ្នឹងហ្មងកាន់តែចង់ឲ្យជាប់អត់ឲ្យមានដាច់ទេអញ្ចឹងវិធីសាស្ត្រតែមួយគាត់គឺត្រូវរៀបផែនការឲ្យជាក់លាក់ហើយមើលទៅតាមតម្រូវការឆ្នាំនីមួយៗដែរអឺបើនិយាយពីអារម្មណ៍ក្នុងក្នុងកម្មវិធីយើងដែលកំពុងតែសិក្សានេះខ្ញុំមើលឃើញពួកគាត់ទាំងពីអឺក្រោកពីម៉ោង5គឺគាត់បានទៅជែកគ្នាពីបញ្ហារបស់គាត់បាទព្រោះមានតែគ្នាគាត់នៅគ្នាគាត់ហ្នឹងឯងគាត់និយាយត្រង់ទៅវិញទៅមកហ្មងបាទដើម្បីឲ្យគាត់មានឱកាសទៅជែកគ្នាគាត់ដើរបដើមើលបន្លែបដើស្ដាប់គ្រូបរៀនបាទដល់ម៉ោងសម្រាប់អាហារសម្រន់គាត់ទៅជែកគ្នាអញ្ចឹងខ្ញុំពិតជាសប្បាយមែនទែនខ្ញុំចង់ឲ្យមានកម្មវិធីនឹងច្រើនដងព្រោះពេលណាមានកម្មវិធីនឹងច្រើនដងខ្ញុំបានស្ដាប់កសិករយើងមួយចំនួនអ្នកខ្លះក៏អត់ទាន់ដឹងថាដាំបន្លែក្នុងផ្ទះសំណាញ់នឹងមិនខ្មិចហើយប្រើទឹកតំណក់នឹងទៅគ្រប់អត់ផងទាំងយើងដាំមក4 10ឆ្នាំហើយហ្នឹងអញ្ចឹងបើនិយាយពីអារម្មណ៍បើនិយាយពីទឹកចិត្តគឺសប្បាយហើយបើពីអារម្មណ៍វិញគឺផ្សារភ្ជាប់ជាមួយគូប្រកបមែនទែនបាទតាមពិតបើនិយាយអំពីផែនការពីបច្ចុប្បន្ននេះទៅអនាគតគឺយើងធ្វើម៉េចឲ្យមជ្ឈមណ្ឌលយើងហ្នឹងគឺមានបងប្អូនប្រជាកសិករនិងនិស្សិតហ្នឹងគាត់មករៀនសូត្រឲ្យបានច្រើនហើយមួយទៀតយើងមានបំណងយ៉ាងធំមួយទោះបីយ៉ាងណាយើងខំធ្វើឲ្យបាននៅក្នុងសហគមន៍គឺយើងបង្កើតផ្សារមួយហៅថាផ្សារជុំវិញបឹងទន្លេសាបមួយខេត្តឲ្យមានផ្សារមួយគឺជាផ្សារមួយដែលកសិករងាយយកកសិផលទៅលក់ទី1ទី2គាត់ត្រូវបានក្រុមយើងជាអ្នករៀបផែនការទៅលើផ្ទៃដីមួយហិកតាឬ2ហិកតាឬ3ហិកតាតូចធំទៅតាមអ្វីដែលគាត់មានយើងនឹងរៀបផែនការឲ្យគាត់មួយឆ្នាំតែម្ដងហើយយើងនឹងមើលនៅក្នុងតារាងរបស់យើងតែខែណាគាត់ដាំអីជាបំណងរបស់យើងយើងចង់លក់ធាតុចូលយ៉ាងណាឲ្យសមស្របហើយឲ្យការចំណាយនឹងកាន់តែតិចដែលយើងមានទីតាំងហ្នឹងជុំវិញបឹងទន្លេសាបដោយសារយើងគិតថាអ្វីដែលផ្សព្វផ្សាយលឿនបំផុតគឺនៅជាប់ថ្នល់ហើយយើងចង់ឲ្យបងប្អូនដែលគាត់អញ្ជើញឆ្លងកាត់ពីបាត់ដំបងទៅភ្នំពេញឬពីភ្នំពេញទៅសៀមរាបអីចឹងទៅគឺមានផ្សារតាមខេត្តហ្នឹងគាត់អាចចូលទៅគាត់អាចទិញបន្លែរាយឬក៏គាត់អាចទិញម្ហូបយកទៅញ៉ាំឬក៏គាត់អាចចង់បោះដុំអីគឺយើងធ្វើលំដាប់ដូចស្រុកគេសង្ឃឹមថាមានស្ថាប័នពាក់ព័ន្ធឬក៏នេះនឹងអាចជួយគ្រប់គ្រងដល់គម្រោងរបស់យើងព្រោះខ្ញុំគិតថាវានឹងដើរដូចក្តីប្រាថ្នាខ្ញុំធ្វើផ្ទះសំណាញ់ទូទាំងប្រទេសអញ្ចឹងណាបាទបើយើងនិយាយចំផ្សារជុំវិញបឹងទន្លេសាបនេះយើងផ្ដោតរឿងពីរសំខាន់ទៀតគឺការដឹកជញ្ជូនពីខេត្តមួយទៅខេត្តមួយហ្នឹងធ្វើម៉េចកុំឲ្យចំណាយខ្ពស់ហើយនឹងមានស្តង់ដារគុណភាពដូចប្រទេសជិតខាងយើងបាទបាទជាចុងក្រោយសូមអរគុណដល់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងកសិកម្មមន្ទីរកសិកម្មហើយជាពិសេសដែលយើងបានរួបរวมនៅក្នុងថ្ងៃនេះគេហៅថាកម្មវិធីទៅជែកចែករំលែកបទពិសោធន៍កសិករឆ្នើមបាទខ្ញុំសូមអរគុណខ្លាំងមែនទែនសូមឲ្យមានកម្មវិធីនេះជាញឹកញាប់បាទអរគុណបង